សេដ្ឋកិច្ចកម្ពុជាបានស្ទុះងើបឡើងវិញពីកំណើនអវិជ្ជមាននៅឆ្នាំ2020មកកំណើនវិជ្ជមាននៅឆ្នាំបន្តបន្ទាប់ចាប់ពីឆ្នាំ2021ឆ្នាំ2022និងឆ្នាំ2023ហើយរំពឹងថានឹងកើនដល់ 6.0% នៅឆ្នាំ2024លំអិតព័ត៌មានដោយលោកនៅស៊ីវុធាយុទ្ធសាស្ត្រស្តីពីការគ្រប់គ្រងបំណុលសាធារណៈឆ្នាំ2024ឆ្នាំ2023របស់រាជរដ្ឋាភិបាលកម្ពុជាបានដឹងថាសេដ្ឋកិច្ចកម្ពុជាបានស្ទុះងើបឡើងវិញពីកំណើនអវិជ្ជមាននៅឆ្នាំ2020មកកំណើនក្នុងអត្រា 3.1% នៅក្នុងឆ្នាំ2021 5.1% នៅឆ្នាំ2022និង 5.0% នៅឆ្នាំ2023ហើយរំពឹងថានឹងកើនដល់ 6.0% នៅឆ្នាំ2024ក្រសួងព័ត៌មានបានចុះផ្សាយដោយស្រង់ព័ត៌មានចេញពីយុទ្ធសាស្ត្រស្តីពីការគ្រប់គ្រងបំណុលសាធារណៈឆ្នាំ2024ឆ្នាំ2023បញ្ជាក់ថាការសម្រេចបានខាងលើពិតជាមិនអាចកាត់ផ្តាច់ចេញពីការរួមចំណែកនៃការគ្រប់គ្រងបំណុលសាធារណៈប្រកបដោយប្រសិទ្ធភាពឡើយដែលបានគ្រប់គ្រងតាមរយៈគៀងគរនិងសម្រិតសម្រាំងឥណទានដែលមានកម្រិតសម្បទានខ្ពស់និងហានិភ័យទាបសម្រាប់យកមកបំពេញតម្រូវការហិរញ្ញប្បទានគម្រោងវិនិយោគសាធារណៈស្របតាមគោលដៅអតិភិបរបស់រាជរដ្ឋាភិបាលរួមមានផ្លូវថ្នល់ពានផ្លូវដែកកំពង់ផែអាកាសយានដ្ឋានរោងចក្រផលិតថាមពលអគ្គិសនីបណ្ដាញបញ្ជូននិងចែកចាយថាមពលអគ្គិសនីស្ថានីយ៍ផលិតនិងបណ្ដាញផ្គត់ផ្គង់ទឹកស្អាតប្រព័ន្ធប្រព្រឹត្តកម្មទឹកកខ្វក់ប្រព័ន្ធធារាសាស្ត្រមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈការលើកកម្ពស់គុណភាពអប់រំនិងការផ្ដល់សេវាសុខាភិបាលជាដើមដែលជាចលករដ៏សំខាន់និងមិនអាចខ្វះបានក្នុងការរួមចំណែកសម្រេចបាននូវកំណើនសេដ្ឋកិច្ចខ្ពស់បើតាមប្រភពរដាលនៅក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី23ខែសីហាឆ្នាំ2024សម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាក៏បានលើកឡើងដែរថារាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាកំពុងដើរលើកគន្លងដ៏វិជ្ជមានគណៈកម្ពុជាសេដ្ឋកិច្ចកម្ពុជាឆ្នាំ2024ត្រូវបានព្យាករថានឹងកើនដល់ក្នុងរង្វង់ 6% សូមរំលឹកដែរថាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីឆ្នាំ2023បានព្យាករអំពីកំណើនសេដ្ឋកិច្ចកម្ពុជាក្នុងឆ្នាំ2024ថានឹងសម្រេចបានក្នុងអត្រា 6% ជាមួយនឹងអត្រាអតិផរណាស្ថិតក្នុងកម្រិតអាចគ្រប់គ្រងបានក្នុងអត្រា 2.5% នឹងការរក្សាបាននូវស្ថិរភាពអត្រាប្តូរប្រាក់4065រៀលក្នុង1ដុល្លារសហរដ្ឋអាមេរិកចំណែកធនាគារអភិវឌ្ឍន៍អាស៊ីដែលហៅកាត់ថា ADB កាលពីថ្ងៃទី21ខែមេសាឆ្នាំ2024កន្លងមកនេះក៏បានចេញរបាយការណ៍ថ្មីមួយដោយបញ្ជាក់ថាសេដ្ឋកិច្ចកម្ពុជាត្រូវបានព្យាករថានឹងកើនឡើងក្នុងអត្រា 5.8% ក្នុងឆ្នាំ2024ចំពោះធនាគារពិភពលោកកាលពីថ្ងៃទី6ខែមិថុនាឆ្នាំ2024បានព្យាករថាកម្ពុជានឹងទទួលបានកំណើនសេដ្ឋកិច្ចក្នុងអត្រា 5.8% សម្រាប់ឆ្នាំ2024ដោយឡែកការព្យាករចុងក្រោយបំផុតរបស់មូលនិធិរូបិយវត្ថុអន្តរជាតិដែលហៅកាត់ថា IMF កាលពីថ្ងៃទី31ខែមករាឆ្នាំ2024បានព្យាករថាកំណើនសេដ្ឋកិច្ចកម្ពុជាស្ថិតក្នុងអត្រា 1.1% នៅឆ្នាំ2024នេះ